រដ្ឋបាលក្រុងសេរីសុផាន់ឆ្មក់បង្ក្រាបទីតាំងក្លឹបកំសាន្ត TNL ឃាត់ខ្លួនយុវជនប្រុសស្រីជាច្រើនអ្នកនិងរកឃើញគ្រឿងញៀនមួយចំនួនទីតាំងក្លឹបកំសាន្ត TNL ដែលមានខារ៉ាអូខេ Disco និង Snooker បង្កដោយការប្រើប្រាស់គ្រឿងញៀនស្ថិតនៅភូមិអូអំបលសង្កាត់អូអំបលក្រុងសេរីសុផាន់ខេត្តបន្ទាយមានជ័យត្រូវបានរដ្ឋបាលក្រុងសេរីសុផាន់ដឹកនាំដោយលោកស្រីសុផលអភិបាលក្រុងសេរីសុផាន់និងលោក CD អធិការនគរបាលក្រុងសេរីសុផាន់ចុះបង្ក្រាបឃាត់ខ្លួនក្មេងទំនើងប្រុសស្រីជាច្រើនអ្នកជាមួយគ្រឿងញៀនមួយចំនួនប្រតិបត្តិការនេះធ្វើឡើងកាលពីយប់រំលងអាធ្រាត្រចាប់ពីម៉ោង2រហូតដល់ម៉ោង4ទៀបភ្លឺថ្ងៃទី3ខែមិថុនាឆ្នាំ2024នៅចំណុចទីតាំងក្លឹបខាងលើសមត្ថកិច្ចដែលមានលោកអភិបាលក្រុងនិងចៅសង្កាត់អូអំបលនិងដឹកនាំកម្លាំងផ្ទាល់ដោយលោកវរៈសណីឯក CD អធិការនគរបាលក្រុងសេរីសុផាន់បានចូលឆែកតាមបន្ទប់ខារ៉ាអូខេនិងក្លឹបកំសាន្តឃាត់ខ្លួនយុវជនប្រុសស្រីចំនួន24នាក់និងរឹបអូសវត្ថុតាងគ្រឿងញៀនមួយចំនួនបានបញ្ជូនមកអធិការដ្ឋាននគរបាលក្រុងសេរីសុផាន់លោកស្រីសុផលអភិបាលក្រុងសេរីសុផាន់បានបញ្ជាក់ថាជាការណែនាំពីលោកអ៊ុំរាត្រីប្រធានគណៈបញ្ជាការឯកភាពខេត្តដើម្បីលោកបំបត្តិបាត់ល្មើសគ្រឿងញៀននិងក្រុមបងតូចបងធំលោកបានដឹកនាំកម្លាំងចុះប្រតិបត្តិការបង្ក្រាបក្លឹបកំសាន្តនិងហាងខារ៉ាអូខេដែលមានលួចលាក់បង្កប់ជួញដូរគ្រឿងញៀននិងបាត់ល្មើសផ្សេងៗត្រូវលោកបំបត្តិហើយចំពោះទីតាំងក្លឹបកំសាន្តខាងលើត្រូវបានបិទបណ្ដោះអាសន្នសិនលោកបន្តថាអាជ្ញាធរសមត្ថកិច្ចនឹងចូលបន្តអនុវត្តក្លឹបកំសាន្តនិងខារ៉ាអូខេដតីទៀតដែលសង្ស័យប្រព្រឹត្តបទល្មើសច្បាប់ដោយភ្លៀងរលឹមដើម្បីលុបបំបាត់បទល្មើសគ្រឿងញៀននិងក្រុមបងតូចបងធំមិនឲ្យកើតមានក្នុងមូលដ្ឋាននំមកជូនដោយទឹកពិសាប្រសុទ្ធ CPHN ជាទឹកប្រសុទ្ធមានរសជាតិឆ្ងាញ់ត្រជាក់ជោគចិត្តដិតអារម្មណ៍ជាកម្មសិទ្ធិរបស់សហគ្រាស CPHN មានដាក់លក់ទូទាំង25រាជធានីខេត្តហើយបងអស់លោកលោកស្រីអ្នកនាងកញ្ញាមានចំណាប់អារម្មណ៍សូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ012 90 3922 086 21 21 7671